សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនាងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសៅរ៍ទី26ខែសីហាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពុស្ដាជាបឋមសូមជូនមេត្តាព័ត៌មានសំខាន់សំខាន់ជាមុនសិនដឹងទេថាមួយឆ្នាំពលរដ្ឋកម្ពុជាម្នាក់ប្រើថង់ផ្លាស្ទិកអស់ប៉ុន្មាន6ខែឆ្នាំ2017ទំហំពាណិជ្ជកម្មកម្ពុជាថៃមានជាង 2,000 លានដុល្លារកើន 70% អ្នកស្រីយីងឡាក់ចាក់ចេញពីថៃទៅឌូបៃតាំងពីសប្តាហ៍មុនមេបញ្ជាការកងទ័ពអាមេរិកថាក្រុមឧទាមនៅអាហ្គានីស្ថានគួរតែចោះចាញ់ឲ្យហើយទៅព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិជាតិប្រជាធិបតេយ្យហៅកាត់ថា NDI ត្រូវបានរដ្ឋាភិបាលកម្ពុជាបណ្ដឹងចេញពីប្រទេសកាលពីថ្ងៃទី23ខែសីហានិងទុកពេលឲ្យ7ថ្ងៃដើម្បីឲ្យរៀបចំខ្លួនរើចេញភ្លាមៗ NDI បានចេញសេចក្តីថ្លែងការណ៍របស់ខ្លួនដោយសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងពិនិត្យមើលសេចក្តីសម្រេចរបស់ខ្លួនឡើងវិញឆ្លើយតបទៅនឹងការបណ្ដឹងស្ថាប័នអង្គការរបស់អាមេរិកដែលធ្វើការតាក់ទងនឹងលទ្ធិប្រជាធិបតេយ្យនេះអាមេរិកក៏បានរៀបចំរឹតបន្តឹងការផ្ដល់ទិដ្ឋាការដល់ពលរដ្ឋកម្ពុជាវិញផងដែរនាពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ការរាយការណ៍លម្អិតជូនដោយគង់ឧត្តមនៅក្នុងនាទីហេតុការណ៍សំខាន់ព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VO FM មន្ត្រីក្រសួងពាណិជ្ជកម្មថ្នាក់ប្រធានអនុប្រធានមន្ទីរនិងប្រធានការិយាល័យត្រូវបានជន់ខលខោឆោបោកតាមទូរស័ព្ទខណៈដែលកន្លងមកករណីនេះធ្លាប់បានកើតឡើងម្ដងរួចមកហើយដោយឡែកថ្មីៗនេះសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យចំនួន5នាក់ពាក់ព័ន្ធករណីឆោបោកលុយតាមទូរស័ព្ទនេះដែរព័ត៌មាននេះរាយការណ៍លម្អិតជូនដោយអឿនភិរាក្រសួងពាណិជ្ជកម្មបានដឹងថាកាលពីព្រឹកថ្ងៃទី25ខែសីហាមានលេខទូរស័ព្ទចំនួន3ខ្សែបានទូរស័ព្ទទៅប្រធានមន្ទីរអនុប្រធានមន្ទីរនិងប្រធានការិយាល័យនៅមន្ទីរពាណិជ្ជកម្មខេត្តតាកែវដោយប្រាប់ថាជាជំនួយការរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងម្នាក់ទៀតជាអនុរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈដោយប្រាប់ឲ្យមន្ត្រីរៀបចំបែបបទឡើងកម្មប្រាក់ជូនមន្ត្រីរាជការនៅមន្ទីរពាណិជ្ជកម្មខេត្តតាកែវពាក់ព័ន្ធករណីនេះក្រសួងពាណិជ្ជកម្មបញ្ជាក់ថាជាព័ត៌មានមិនពិតនោះទេគឺជាការឆោបោកដើម្បីផលប្រយោជន៍របស់ជនខិលខូចប៉ុណ្ណោះដោយក្រសួងអះអាងថាការដំឡើងកម្មប្រាក់ក្រសួងបានរៀបចំរួចរាល់ហើយជាមួយគ្នានេះក្រសួងបានរំលឹកថាករណីបែបនេះធ្លាប់បានកើតឡើងម្ដងរួចមកហើយកាលពីខែមិថុនាឆ្នាំ2017គឺមានជនឆោបោកតាមទូរស័ព្ទទៅប្រធានមន្ទីរនិងមន្ត្រីមន្ទីរពាណិជ្ជកម្មខេត្តបាត់ដំបងដោយប្រាប់ថាជាជំនួយការរបស់លោកឈួនតារារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងប្រាប់ឲ្យមន្ត្រីវេលុយទៅជាបន្ទាន់ចំនួន300ដុល្លារដើម្បីរត់ការរឿងដំឡើងកម្មប្រាក់គូជំរាបថាពាក់ព័ន្ធករណីឆោបោកលុយតាមទូរស័ព្ទនេះក៏មានករណីដាច់ដោយឡែកមួយទៀតដែរដោយនៅថ្ងៃម្សិលមិញគឺសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យចំនួន5នាក់ដែលបានឆោបោកលុយតាមវិញបើតាមសមត្ថកិច្ចការឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធករណីឆោបោកយកប្រាក់ចំនួន 5,000 ដុល្លារបានកើតឡើងនៅចំណុចផ្ទះវិញវេលុយស្ថិតនៅក្នុងស្រុកស្វាយជ្រុំខេត្តស្វាយរៀងកាលពីថ្ងៃទី11ខែសីហាហើយរហូតដល់ថ្ងៃទី25ខែសីហាទើបកំពុងស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យទាំងនេះនៅរាជធានីភ្នំពេញសូមបញ្ជាក់ថាករណីឆោបោកលុយតាមទូរស័ព្ទនេះបានកើតឡើងជារឿយៗមិនថាជាបុគ្គលនៅក្នុងស្រទាប់វណ្ណៈណានោះទេព្រោះជនឆោបោកទាំងនោះបានធ្វើការបោកប្រាស់តាមរយៈការចុចលេខទូរស័ព្ទស្មានដើម្បីប្រាប់ទៅម្ចាស់លេខថាឈ្នះរង្វាន់ធំពីក្រុមហ៊ុនឬពីធនាគារហើយប្រាប់ឲ្យម្ចាស់លេខទូរស័ព្ទធ្វើការវេលុយទៅមួយចំនួនដើម្បីរត់ការបើកប្រាក់រង្វាន់នេះទោះជាយ៉ាងណាករណីបំពុលសង្គមនិងការឆោបោកនេះកម្លាំងសមត្ថកិច្ចក៏កំពុងស្រាវជ្រាវតាមចាប់ជនទាំងនោះយកមកដាក់ទោសផងដែរខណៈដែលមានពលរដ្ឋជាច្រើនតែងតែរងគ្រោះដោយសារតែបញ្ហានេះហើយពួកគេសំណូមពរឲ្យអាជ្ញាធរជួយបោះសម្អាតជនខិលខូចទាំងនោះឲ្យអស់ពីសង្គមប្រិម
ិត្តអ្នកស្ដាប់ជាទីមេត្រីនៅថ្ងៃទី26សីហានេះគេសង្កេតឃើញថានៅជុំវិញបរិវេណទីលានប្រជាធិបតេយ្យចាស់ក្បែរផ្សាររាត្រីនិងក្រោយស្ថានទូតអាមេរិកពុំឃើញមានការដាក់តាំងលក់រថយន្តនៅក្បែរចិញ្ចើមផ្លូវទៀតឡើយការដករថយន្តចេញពីទីតាំងខាងលើនេះធ្វើឡើងបន្ទាប់ពីលោកសុកពេញវុឌ្ឍអភិបាលខណ្ឌដូនពេញបានព្រមានទុករយៈពេលមួយសប្តាហ៍ដើម្បីឲ្យម្ចាស់រថយន្តត្រូវដករថយន្តចេញជាបន្ទាន់មុននឹងអាជ្ញាធរប្រើវិធានការក្តៅប្រិយមិត្តអ្នកស្ដាប់យើងងាកមកព័ត៌មានជាបន្តដោយមើលឃើញពីប្រសិទ្ធភាពនៃការចាត់វិធានការរបស់លោកអភិបាលខណ្ឌដូនពេញជុំវិញការឲ្យដករថយន្តដែលដាក់លក់ចេញពីបរិវេណទីលានប្រជាធិបតេយ្យចាស់ក្រោយទូតអាមេរិកនិងក្បែរផ្សាររាត្រីត្រូវបានរដ្ឋបាលសាលារាជធានីភ្នំពេញសម្ដែងនូវការសាទរចំពោះការខិតខំប្រឹងប្រែងរបស់លោកអភិបាលខណ្ឌជុំវិញការរៀបចំសណ្ដាប់ធ្នាប់សាធារណៈនិងការរំដោះចិញ្ចើមផ្លូវតទៅនេះសៅវិសារាយការណ៍លម្អិតជូនសាលារដ្ឋាភិបាលភ្នំពេញបានសម្ដែងនូវការសាទរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់លោកសុកពេញវុឌ្ឍអភិបាលខណ្ឌដូនពេញដែលបានអនុវត្តយុទ្ធនាការរៀបចំសណ្ដាប់ធ្នាប់សាធារណៈបានល្អប្រសើរជំវិញការដាក់តាំងរថយន្តលក់នៅតំបន់ផ្លូវលេខ106និង108ជំវិញទីលានប្រជាធិបតេយ្យចាស់ក្រោយស្ថានទូតអាមេរិកនិងក្បែរផ្សាររាត្រីនៅថ្ងៃទី26ខែសីហានេះគេសង្កេតឃើញថានៅជុំវិញបរិវេណទីលានប្រជាធិបតេយ្យចាស់ក្បែរផ្សាររាត្រីនិងក្រោយស្ថានទូតអាមេរិកពុំឃើញមានការដាក់តាំងលក់រថយន្តនៅតាមចិញ្ចើមផ្លូវទៀតនោះឡើយបន្ទាប់ពីលោកអភិបាលខណ្ឌដូនពេញបានព្រមានទុករយៈពេលមួយសប្តាហ៍ដើម្បីឲ្យម្ចាស់រថយន្តត្រូវដករថយន្តចេញជាបន្ទាន់មុននឹងអាជ្ញាធរចាត់វិធានការក្តៅគួររំលឹកថាការធ្វើអាជីវកម្មដាក់តាំងរថយន្តលក់នៅតំបន់ផ្លូវលេខ106និង108ជុំវិញទីលានប្រជាធិបតេយ្យគឺបានកើតឡើងជាយូរណាស់មកហើយប៉ុន្តែមិនត្រូវបានលុបបំបាត់នោះទេដោយបានបង្កឲ្យមានភាពរញ៉េរញ៉ៃប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈនិងបង្កឲ្យមានការកកស្ទះចរាចរណ៍ជាដើមសូមបញ្ជាក់ផងដែរថាក្រោយការឡើងកាន់តំណែងជាអភិបាលរាជធានីភ្នំពេញរបស់លោកខួនស្រេងគឺបានធ្វើកំណែទម្រង់ជាច្រើនពិសេសពាក់ព័ន្ធទៅនឹងបញ្ហាសន្តិសុខនិងការរៀបចំសម្ដាប់ធ្នាប់សាធារណៈក្រោយការដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ដល់ក្រុមអភិបាលខណ្ឌទាំង12កិច្ចខិតខំប្រឹងប្រែងនិងភាពសកម្មនៃការរំដោះចិញ្ចើមផ្លូវសាធារណៈត្រូវបានរៀបចំធ្វើឡើងយ៉ាងស្រស់ស្រាក់ស្រស់ស្រាំនៅតាមបណ្ដាខណ្ឌនីមួយៗជាលទ្ធផលឃើញថាខណ្ឌមួយចំនួនត្រូវបានរៀបចំសម្ដាប់ធ្នាប់បានយ៉ាងល្អប៉ុន្តែខ្លះទៀតនៅមិនទាន់មានភាពប្រសើរនៅឡើយទេតែយ៉ាងណាក៏ដោយប្រជាពលរដ្ឋនោះនៅក្នុងរាជធានីភ្នំពេញបានផ្ដល់នូវក្តីសង្ឃឹមថាការរៀបចំសណ្ដាប់ធ្នាប់តាមដងផ្លូវនេះនឹងមានប្រសិទ្ធភាពជាយូរអង្វែងធ្វើយ៉ាងណាកុំឲ្យដូចភ្លើងចំបើងមិនថាកាលៈទេសៈណាវិទ្យុវីយោ FM នៅតែផ្ដល់ព័ត៌មានជូនលោកអ្នកមនអ្នកស្ដាប់ជាទីមេត្រីតាមការស្រាវជ្រាវរបស់អង្គការអាក្រានិងក្រសួងបរិស្ថានរួមជាមួយដៃគូផ្សេងផ្សេងទៀតបានបង្ហាញថាប្រជាពលរដ្ឋកម្ពុជាម្នាក់ៗនៅទីប្រជុំជនបានប្រើប្រាស់ថង់ប្លាស្ទិកប្រមាណ 2,500 ទៅ 3,000 ថង់ក្នុងមួយឆ្នាំមួយឆ្នាំហើយផ្សារលក់អាហារគឺជាប្រភពនៃការចែកចាយថង់ប្លាស្ទិកធំជាងគេនៅក្នុងប្រទេសកម្ពុជាអឿនភីរារាយការណ៍លម្អិតជូនព័ត៌មាននេះជាថ្មីម្ដងទៀតមន្ត្រីក្រសួងបរិស្ថានបានបង្ហាញតួលេខនៃការប្រើប្រាស់ថង់ប្លាស្ទិកនៅប្រទេសកម្ពុជាក្នុងសិក្ខាសាលាមួយនៅខេត្តសៀមរាបកាលពីពេលថ្មីនេះលោកស្រីងិនលីណាអគ្គនាយកនៃអគ្គនាយកដ្ឋានចំណេះដឹងនិងព័ត៌មានឲ្យដឹងថាតាមការស្រាវជ្រាវរបស់អង្គការ ACCRA និងក្រសួងបរិស្ថានរួមជាមួយដៃគូផ្សេងទៀតបានបង្ហាញថាប្រជាពលរដ្ឋកម្ពុជាម្នាក់ៗនៅទីប្រជុំជនបានប្រើប្រាស់ថង់ប្លាស្ទិកប្រមាណ52ថង់ក្នុងមួយសប្តាហ៍ឬប្រមាណ 2,500 ទៅ 3,000 ថង់ក្នុងមួយឆ្នាំក្រុមកម្មការប្រើប្រាស់ថង់ប្រមាណ 2,000 ថង់ទៅ 2,500 ថង់និងនិស្សិតប្រើប្រាស់ថង់ប្រមាណ 21,700 ថង់ទៅ 2,200 ថង់ក្នុងមួយឆ្នាំដែលនេះលោកស្រីបញ្ជាក់ថាជាកត្តាមួយដ៏ធំធ្វើឲ្យប៉ះពាល់ដល់បរិស្ថានមន្ត្រីក្រសួងបរិស្ថានរូបនេះបញ្ជាក់ថាគោលនយោបាយនិងការអនុវត្តនៅសហគមន៍អឺរ៉ុបគេបានដាក់បញ្ញត្តិទៅលើការប្រើប្រាស់ថង់ប្លាស្ទិកដោយកាត់បន្ថយការប្រើប្រាស់ក្នុងម្នាក់ឲ្យបាន90ថង់នៅក្នុងឆ្នាំ2019និងបាន 80% នៅក្នុងឆ្នាំ2025ធៀបទៅនឹងអត្រាប្រើប្រាស់ថង់ប្លាស្ទិកនៅឆ្នាំ2010ដែលមានចំនួន176ថង់ក្នុងម្នាក់សូមបញ្ជាក់ថាការប្រើប្រាស់ថង់ប្លាស្ទិកពីសំណាក់ប្រជាពលរដ្ឋនៅតែបន្តកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដែលការកើនឡើងនេះដោយសារការប្រើប្រាស់ផ្លាស្ទិកមានភាពងាយស្រួលក្នុងការវេចខ្ចប់ទំនិញគ្រប់ប្រភេទដែលកត្តានេះធ្វើឲ្យគំរាមកំហែងយ៉ាងធ្ងន់ធ្ងរទៅដល់បរិស្ថាន
បច្ចុប្បន្នកម្ពុជានៅមិនទាន់មានរោងចក្រឬក្រុមហ៊ុនណាមួយធ្វើការវិនិយោគកែច្នៃទៅលើសំណល់ថង់ផ្លាស្ទិកនៅឡើយទេក៏ឡងទៅរដ្ឋាភិបាលធ្លាប់បានបញ្ជាក់ថាការនាំចូលថង់ផ្លាស្ទិកគឺត្រូវបង់ពន្ធដល់ភាគរយក្នុងគោលបំណងដើម្បីកាត់បន្ថយថង់ផ្លាស្ទិកឲ្យបាន 50%ក្នុងឆ្នាំ2015ព្រោះថាការដែលប្រើប្រាស់ថង់ផ្លាស្ទិកនេះគឺធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់សុខភាពមនុស្សនិងសត្វហ
ក្រសួងពាណិជ្ជកម្មបានចុះពិភាក្សាជាមួយលោកណាមប៊ុនធំអគ្គរដ្ឋទូតនិងជាអនុប្រធានបេសកកម្មប្រចាំឯកអគ្គរដ្ឋទូតថៃប្រចាំនៅកម្ពុជាជុំវិញការជំរុញនិងបង្កើនទំហំពាណិជ្ជកម្មការនាំចេញចូលរវាងប្រទេសទាំងពីរសើវិសាលរាយការណ៍លម្អិតជូនព័ត៌មាននេះ ក្នុងកិច្ចជំនួបការពីថ្ងៃទី23ខែសីហានៅទីស្តីការក្រសួងពាណិជ្ជកម្មលោករដ្ឋមន្ត្រីប៉ាន់សូសាក់និងអគ្គរដ្ឋទូតថៃប្រចាំនៅកម្ពុជាបានឯកភាពគ្នាថានៅរៀបចំសិក្ខាសាលានិងជំនួបពាណិជ្ជកម្មដែលគ្រោងធ្វើនៅរាជធានីភ្នំពេញនៅថ្ងៃទី12ខែកញ្ញាខាងមុខនេះដើម្បីពិភាក្សាលើវិស័យមួយចំនួនដូចជាវិស័យកសិកម្មវិនិយោគនិងដឹកជញ្ជូនដែលជាវិស័យសំខាន់ក្នុងកិច្ចសម្រួលពាណិជ្ជកម្ម ទន្ទឹមនឹងនេះភិគីទាំងពីរក៏បានឯកភាពគ្នារៀបចំឲ្យមានការជួបពិភាក្សាដោយផ្ទាល់រវាងសភាពាណិជ្ជកម្មពាណិជ្ជករនៃប្រទេសទាំងពីរជាពិសេសអ្នកនាំចេញផលិតផលខ្មែរសមាគមកសិករនិងអាជ្ញាធរមានសមត្ថកិច្ចនៃបណ្ដាខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរសូមបញ្ជាក់ផងដែរថាបើយោងតាមរបាយការណ៍ពាណិជ្ជកម្មរបស់ស្ថានទូតថៃប្រចាំនៅកម្ពុជាបានឲ្យដឹងថារយៈពេល6ខែឆ្នាំ2017នេះទំហំពាណិជ្ជកម្មរវាងកម្ពុជាថៃ
รอดอเมริกการล้างประมาณจีประบุนกระดอกสัญญาไปสับประบุนพีร้อยบาเปรียบเทียบตัวหนึ่งระยะเปิดโดยขณีขนมชนะปีปอนด์ประมวยตุ่มหุ้มปฏิกิริยานี้การประชี้นอมเจงตุ่มหนึ่งหนึ่งผลิตภัณฑ์ตะวันการประเทศไทยก็มีจำนวนตึกประมาณจีใบร้อยห้าสิบใบเลียนดอลลาร์สรอดอเมริกแถลงเจาะประมาณจีมาเผยกระดอกสัญญาใส่สับพีร้อยขณะได้ไทยนอมโจตุ่มหนึ่งหนึ่งผลิตภัณฑ์มากัมพูชีมีตุ่มหุ้มตึกประปีปอนด์บุนร้อยจะสับประมุ่ยเลียนดอลลาร์สรอดอเมริกการล้างประมาณจีงดับประใบพีร้อยออเดมินขนงประเทพรัตการจุงเบงปิดพบโลกสมสรับบิชุวิโยเอฟเอ็มออเดมินอันตรจิตอัตยตะนโยรมนตรไทยเนสไรยิงละศีนวัตราบานเพียคล้วนตะกันติกรองดูไบในโปรเตอารับโรมเฮยนี้บาตามกาบัญเจียปีมนตรีจอนกปุ้นในคณะปะเพื่อไทยระบอบเนสไรในทั้งไงตีมาเพยประมวยใส่ฮานีกาประกาศนี้ทวลังมุทั้งไงบนตัวปีตุลากากรมปูไทยจันได้การจับคล้วนเนสไรหายเนสไรก็มันบานบางหันคล้วนในตุลากากรมปูดำใบสดับกาประกาศสากร้อมกาปีทั้งไงตีมาเพยประมใส่ฮาได้การประกาศสากรมเตรเลิกเปลเตอร์ประกาศในทั้งไงตีมาเพย์ปรำปีกันยาวินตามประพบปีกันหนะปะเพื่อไทยอ่อยดังท้าเนสไรยิงละบานจะเจงปีโปรเตสไทยกาปีสัปดาห์มุนโดยฉลองกัดตามโปรเตสังหะบุรีเตอร์ติกรองดูไบในโปรเตอาราบรมจีกันไลน์ดับบองปรอระบาดเนสไรโลกทะสิ้นซีนวัตรารวนเนอกรายนิเดเตเจงปีโปรเตสไทยกาปีชนามปีปอนปรำใบมนตรีจอนกปูนในกันหนะปะเพื่อไทยปรับท้าดำบงไล่ลือดำนังเนสไรทัวดำนาเตอร์โปรเตกัมพูชีกลายมอกบรรโตตามโปรเตสังหะบุรีรู้ว่าก็เช่นแต่ดูใบแต่มาดองปอดมีนอันตรเจียจีบรรโตอเมริกันเตรียมหนักบังการสมัติเพียบตัวเนอร์อากาณิสถานรูจิสราชให้ดำใบกำจัดกรมเพรเวกอโดยชนะบาดังคลวนกลัวแต่จอดใจอย่างไฮเตอร์นี้เจียสมใดเมบัญชีกากองตัวอเมริกประจำเนอร์อากาณิสถานพญาซาตะกันกรมเพรเวกอเป็นเพลงในการมาจูนปอดามินีบรรทบปีประธานาธิบดีอเมริกลูกโดนัลด์ทรัมป์บานประกาศปรายยุทธศาสตร์ทำไมช่วยอัฟกานิสถานกรมติดกรมเพลวะก็การปิดดามสัปดาห์นี้เมื่อบัญชีการกองทัพอเมริกประจำในอัฟกานิสถานลูกอดัมสันในจอห์นนิโคลสันบานบัญชีท่าการพังเรื่องสมัติเพียบตัวบันไทม์บานจับประดามหายสัปดาห์มีนอเมริกเดอะนิวยอร์กไทมส์บานดอสรังสมได้ลูกจอห์นนิโคลสันในยัยเป็นทัวร์สันสัตว์กษัตริย์มาจบสายท่าปัจจุบันการผงเรื่องสมัติเพียบกองทัพบันไทม์โดยซาแต่มีกองทัพคลาบบานมักดอลอัฟกานิสถานเฮยกับปัตย์ยื่นมันจ้องบังฮันจำนวนเจริญละที
ហើយយើងក៏មិនចង់បង្ហាញទៅគូសត្រូវរបស់យើងថាយើងនឹងធ្វើអ្វីខ្លះដែរនៅក្នុងសមរភូមិប្រយុទ្ធនោះក៏ប៉ុន្តែអាមេរិកនឹងមិនបញ្ឈប់យុទ្ធនាការកំទេចក្រុមភេរវកករដាច់ខាតហើយនឹងបន្តបោះសម្អាតឬគល់ក្រុមសកម្មប្រយុទ្ធទាំងអស់នៅអាហ្វហ្គានីស្ថានមានក្រុមអាល់កាយដាក្រុមតាលីបង់ជាដើមដូច្នេះបើដឹងខ្លួនគួរតែទម្លាក់អាវុធចុះចាញ់ឲ្យហើយទៅ លោកបានអំពាវនាវឲ្យក្រុមតាលីបង់បញ្ឈប់ការសម្លាប់ជនស៊ីវិលស្លូតត្រង់តទៅទៀតនិងត្រូវចូលរួមក្នុងសង្គមជាមួយអាហ្វហ្គានីស្ថានដើម្បីជួយកសាងអនាគតល្អប្រសើរសម្រាប់ប្រទេសនិងកូនចៅជំនាន់ក្រោយរបស់គេល្អជាងលោកជុនឌីកូសិនសង្កត់ធ្ងន់ថាអាមេរិកនៅជាមួយអាហ្វហ្គានីស្ថានជានិច្ចដើម្បីកម្ចាត់សត្រូវការពារប្រទេសពីការវាយប្រហារនិងរក្សាសន្តិភាពស្ថិរភាព ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក៏បានស្នើឲ្យប៉ាគីស្ថានចូលរួមជាមួយនឹងអាមេរិកដើម្បីធ្វើសង្គ្រាមប្រឆាំងភេរវកម្មនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែរសូមបញ្ជាក់ថាកងទ័ពអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានបច្ចុប្បន្នមានមួយម៉ឺនពីរពាន់នាក់អាមេរិកកំពុងត្រៀមបញ្ជូនទ័ពបន្ថែមទៅទីនោះព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM យោធាអាមេរិកបាននិយាយថាកូរ៉េខាងជើងបានបាញ់មីស៊ីលរយៈចម្ងាយខ្លីចំនួន 3 គ្រាប់នៅព្រឹកថ្ងៃទី 26 សីហានេះដោយការធ្វើតេស្តមិនទទួលបានជោគជ័យទេមេបញ្ជាការអាមេរិកប្រចាំតំបន់ប៉ាស៊ីហ្វិកបាននិយាយក្នុងសេចក្តីថ្លែងការណ៍ថាតាមការសន្និដ្ឋានជំហានដំបូងកូរ៉េខាងជើងអាចបាញ់មីស៊ីលចន្លោះពីម៉ោង 6 កន្លះទៅម៉ោងជាង 7 ព្រឹកហើយមីស៊ីលនោះទៀតសោតហោះមិនទាន់បានប៉ុន្មានផងក៏ធ្លាក់ក្នុងសមុទ្រ ក្នុងនោះមានមួយគ្រាប់បានផ្ទុះភ្លាមៗក្រោយពេលបាញ់រីឯកូរ៉េខាងត្បូងអះអាងថាមីស៊ីលដែលកូរ៉េខាងជើងបាញ់ហោះបានចម្ងាយតែប្រមាណ 250 គីឡូម៉ែត្រប៉ុណ្ណោះមុនពេលធ្លាក់គូបញ្ជាក់ថាការបាញ់សាកល្បងមុនមួយថ្ងៃប៉ុណ្ណោះនៃការប្រារព្ធពិធីរំលឹកខួបនៃការចាប់ផ្ដើមគោលនយោបាយយោធាលើកដំបូងរបស់កូរ៉េខាងជើងបង្កើតឡើងដោយអតីតមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ីល ស្ថានភាពមិនទាន់ស្ងប់ស្ងាត់មែនទែនផងពេលនេះនៅរដ្ឋរ៉ាហ៊ីនស្ថិតនៅភាគខាងជើងប្រទេសមីយ៉ាន់ម៉ាបានផ្ទុះហិង្សាជាថ្មីសម្លាប់មនុស្សដល់ទៅ 99 នាក់ឯណោះវាជាគ្រោះថ្នាក់ដោយសារតែមានក្រុមសកម្មប្រយុទ្ធវាយប្រហារលើប៉ុស្តិ៍ប៉ូលីសជាង 20 នៅទីនោះតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយពេញពេញយ៉ាងហោចណាស់មានមនុស្ស 89 នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងនោះមានកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាផងខណៈមានការប៉ះទង្គិចមួយប្រើកើតឡើងរវាងក្រុមសកម្មប្រយុទ្ធរ៉ូហីនយ៉ាជាមួយនឹងកងកម្លាំងសន្តិសុខ អំពើហិង្សាផ្ទុះឡើងកាលពីថ្ងៃទី25សីហានៅក្នុងរដ្ឋរ៉ាហ៊ីនស្ថិតនៅភាគខាងជើងនៃប្រទេសមីយ៉ាន់ម៉ាការប៉ះទង្គិចបានបណ្តាលឲ្យជនជាតិភាគតិចរ៉ូហីនយ៉ាភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដែសជាថ្មីក្រុមសកម្មប្រយុទ្ធប្រមាណជា 150 នាក់ប្រដាប់ដោយកំភ្លើងនិងគ្រាប់ផ្ទុះនៅក្នុងដៃបានវាយឆ្មក់លើប៉ុស្តិ៍ប៉ូលីសជាង 20 ភ្លាមៗកងទ័ពក៏បានវាយបកវិញដើម្បីការពារខ្លួនបណ្តាលឲ្យក្រុមសកម្មប្រយុទ្ធ 77 នាក់ស្លាប់បាត់បង់ជីវិតនិងស្លាប់កងទ័ព 12 នាក់ នៅក្នុងរដ្ឋរ៉ាហ៊ីនមានភាពតានតឹងកើតឡើងតាំងពីខែតុលាឆ្នាំមុនម្លេះកាលនោះក្រុមសកម្មប្រយុទ្ធរ៉ូហីនយ៉ាបានបើកការវាយប្រហារលើប៉ុស្តិ៍ប៉ូលីសដែរបានសម្លាប់ប៉ូលីស 9 នាក់ក្រោយមកមីយ៉ាន់ម៉ាបានដាក់ពង្រាយកងទ័ពស្វែងរកជនបង្កដោយក្នុងពេលធ្វើប្រតិបត្តិការបានបណ្តាលឲ្យមនុស្សស្លាប់របួសនិងចម្លងខ្លួនទៅកាន់ប្រទេសបង់ក្លាដែសជាច្រើននាក់ ភាពចលាចលបានទាក់ទាញអារម្មណ៍ពីក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិងាកមកតទល់ដល់កងទ័ពមីយ៉ាន់ម៉ាក្រុមហេតុផលថាបានធ្វើទុកបុកម្នេញរំលោភបំពានិងសម្លាប់ជនជាតិភាគតិចរ៉ូហីនយ៉ាមិនប្រណីដៃក៏ប៉ុន្តែរដ្ឋាភិបាលមីយ៉ាន់ម៉ាបានបដិសេធការចោទប្រកាន់មិនប្រងើយកន្តើយមីយ៉ាន់ម៉ាបានបង្កើតគណៈកម្មការស៊ើបអង្កេតក្រៃមានកងទ័ពដែលចុះបំពេញបេសកកម្មមិនគោរពបទបញ្ជាធ្វើសកម្មភាពបដិសេធ ថ្មីៗនេះគណៈកម្មការស៊ើបអង្កេតបានប្រកាសលទ្ធផលនៃការស៊ើបអង្កេតហើយនៅតែអះអាងថាគ្មានរកឃើញភស្តុតាងទាក់ទងទៅនឹងសកម្មភាពដោយការចោទប្រកាន់ទេ។គណៈស្ថានភាពលើកមុនមិនទាន់ស្ងប់មែនទែនផងពេលនេះបានផ្ទុះអំពើហិង្សាសម្លាប់មនុស្សជាថ្មីតើអន្តរជាតិនិងអន្តរការគមយ៉ាងណាទៀតនៅមីយ៉ាន់ម៉ានិងតើរដ្ឋាភិបាលមីយ៉ាន់ម៉ាត្រូវប្រើយុទ្ធសាស្ត្រអ្វីដើម្បីដោះស្រាយជម្លោះជៀសវាងការតកតោសពីអង្គការសិទ
អ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VOFM ជាដៃគូផ្តល់ព័ត៌មាន
ដែលជាមូលដ្ឋានគ្រឹះនៃការផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0773 60 85 88 06 37 71 71 ស្ដាប់ជាទីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOA FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគង្គឧត្តមស្ដីអំពីរឿងរ៉ាវក្រោយរដ្ឋាភិបាលប្រកាសបណ្ដឹង NDI ចេញពីកម្ពុជាបន្តមកគឺជានីតិជ្រុងមួយពីកម្ពុជាដែលរៀបចំជូនដោយយ៉ាន់លីណាស្ដីអំពីមានសតិតែពីការសម្បញ្ញញ្ញៈបន្តមកទៀតគឺជានីតិបទយកការដែលរៀបចំជូនដោយត្រីសិហៈ ថ្ងៃនេះសិហៈនឹងលើកឡើងអំពីល្ខោនខោលបីតំបន់ជួបគ្នាក្នុងព្រឹត្តិការណ៍តែមួយដង្ហើយរកការគាំទ្របើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOA FM ហេតុការណ៍សំខាន់វិជាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI ត្រូវបានរដ្ឋាភិបាលកម្ពុជាបណ្ដឹងចេញពីប្រទេសកាលពីថ្ងៃទី 23 ខែសីហានិងទុកពេលឲ្យ7ថ្ងៃដើម្បីឲ្យរៀបចំខ្លួនរើចេញភ្លាមៗ NDI បានចេញសេចក្ដីថ្លែងការណ៍របស់ខ្លួនដោយសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងពិនិត្យមើលសេចក្ដីសម្រេចរបស់ខ្លួនឡើងវិញឆ្លើយតបទៅនឹងការបណ្ដឹងស្ថាប័នអង្គការរបស់អាមេរិកដែលធ្វើការតាក់ទងនឹងលទ្ធិប្រជាធិបតេយ្យនេះ អាមេរិកក៏បានរៀបចំរឹតបន្តឹងការផ្ដល់ទិដ្ឋាការដល់ពលរដ្ឋកម្ពុជាវិញផងដែរ តទៅនេះសូមស្ដាប់គង្គឧត្តមរៀបការលម្អិតនៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅ វិជាស្ថានជាតិប្រជាធិបតេយ្យឬហៅកាត់ថា NDI របស់អាមេរិកដែលធ្វើការតេតងតំណឹងការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការបោះឆ្នោតត្រូវបានរដ្ឋាភិបាលកម្ពុជាប្រកាសផ្អាកដំណើរការនិងបណ្ដឹងចេញពីប្រទេសកម្ពុជាកាលពីថ្ងៃទី 23 ខែសីហាក្រុមហេតផលពីរធំៗគឺទី1ស្ថាប័ននេះមិនបានគោរពតាមច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលមានន័យថាមិនបានចុះបញ្ជីនៅក្រសួងមហាផ្ទៃ ខណៈអង្គការនេះបានអះអាងថាខ្លួនបានដាក់ពាក្យស្នើមួយឆ្នាំមកហើយនិងទី2ស្ថាប័ននេះមិនបានគោរពតាមច្បាប់ស្តីពីសារពើពន្ធនិងបានទុកពេលឲ្យរើចេញនិងបណ្តេញបុគ្គលិកជនជាតិអាមេរិកចេញក្នុងរយៈពេល7ថ្ងៃពោលគឺត្រូវរើចេញរហូតដល់ត្រឹមដើមសប្តាហ៍ក្រោយនេះភ្លាមៗក្រោយប្រកាសបណ្តេញចេញពីប្រទេសកម្ពុជា NDI បានចេញសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី 23ខែសីហាដោយសម្ដែងការខកចិត្តចំពោះសេចក្តីសម្រេចនេះ ប្រធានវិជាស្ថានលោកកេណេតវ៉ាលេកបាននិយាយថាយើងភ្ញាក់ផ្អើលនឹងក្រៀមក្រំជាមួយនឹងការវិវត្តនេះអស់រយៈពេល25ឆ្នាំនៃកម្ពុជាអង្គការ NDI បានធ្វើការជាមួយនឹងក្រុមគណៈបកនយោបាយធំៗរួមមានគណៈបកកណ្ដាលអំណាចផងដែរយើងតែងតែមានដំណាលភាពនៅក្នុងការងាររបស់យើងនិងបានព្យាយាមគ្រប់បែបយ៉ាងដើម្បីសម្របជាមួយនឹងច្បាប់នៅកម្ពុជាយើងមានក្តីសង្ឃឹមយ៉ាងជឿជាក់ថារដ្ឋាភិបាលកម្ពុជានឹងពិនិត្យមើលលើសេចក្តីសម្រេចរបស់ខ្លួនឡើងវិញ យ៉ាងណាមិញក្រសួងការបរទេសអាមេរិកក៏បានស្នើឲ្យកម្ពុជាកុំបណ្តឹងឬបញ្ឈប់សកម្មភាពរបស់ស្ថាប័នធ្វើការតេតតងទៅនឹងលទ្ធិប្រជាធិបតេយ្យនេះចេញពីកម្ពុជាក្រុមហេតផលថាដើម្បីធានាឲ្យមានការបោះឆ្នោតនៅកម្ពុជាប្រកបដោយសេរីនិងយុត្តិធម៌អាមេរិកបានសម្ដែងក្តីបារម្ភជាខ្លាំងចំពោះបរិយាកាសប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេល ថ្ងៃអង្គការ NDI ប្រជុំនឹងការបទធាលោកអេឡែនលូវិនថលបានថ្លែងប្រាប់សារព័ត៌មានក្នុងស្រុកថាយើងចាំបាច់ត្រូវការចាប់ផ្ដើមមើលពីបញ្ហាកម្ពុជាយ៉ាងពិតប្រាកដហើយចាប់ផ្ដើមដាក់សម្ពាធសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរបន្ថែមទៀតមកលើប្រទេសកម្ពុជារឿងនេះវាបញ្ជូនសារដល់ភ័យព្រួយមួយទៅកាន់ពិភពលោកទាំងមូលថាប្រទេសកម្ពុជានឹងមិនលើកកម្ពស់កាតព្វកិច្ចរបស់ខ្លួនទេហើយខ្ញុំគិតថាពិភពលោកទាំ
ាបានព្យាយាមបាត់សម្លេងក្រុមជំទាស់យោមកហើយក្នុងអំឡុងពេលកាន់កាប់អំណាចជាង30ឆ្នាំមកនេះជាមួយគ្នានេះដែររដ្ឋបាលរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកំពុងត្រៀមខ្លួនរត់បន្ទឹងការផ្តល់ទឹកដីការដល់ប្រទេសកម្ពុជាប្រទេសអេរីត្រេប្រទេសហ្គីណេនិងប្រទេសសេរ៉ាឡេអូនដែលមិនព្រមយកប្រជាជនរបស់ពួកគេដែលត្រូវបាននិរទេសចេញពីសហរដ្ឋអាមេរិកក្រោយរងការកាត់ទោសពាក់ព័ន្ធទៅនឹងការប្រព្រឹត្តបទល្មើសក្រុមមន្ត្រីនៃក្រសួងការបរទេសអាមេរិកដែលថ្លែងមិនបញ្ចេញឈ្មោះថាប្រ
ប្រទេសទាំង4នេះនឹងត្រូវដាក់ទណ្ឌកម្មឆាប់ៗនេះដើម្បីឲ្យប្រទេសទាំងនោះយកចិត្តទុកដាក់ក្នុងការទទួលយកប្រជាជនដែលត្រូវបានអាមេរិកនិរទេសចេញទៅប្រទេសពួកគេវិញ នេះបើតាមភ្នាក់ងារព័ត៌មានអាប៉េដែលមានស្ថានភាពនៅប្រទេសអាមេរិកបានចេញផ្សាយនៅថ្ងៃទី24សីហាកន្លងទៅនេះ ការប្រកាសពីគម្រោងរដ្ឋបន្ទឹងការផ្តល់ថវិកាសម្រាប់កម្ពុជានេះធ្វើឡើងស្របពេលដែលទំនាក់ទំនងរវាងអាមេរិកនិងកម្ពុជាហាក់កំពុងដើរចូលក្នុងស្ថានភាពតានតឹង ក្រៅរដ្ឋាភិបាលកម្ពុជាប្រកាសបញ្ចប់សកម្មភាពវិជាស្ថានជាប្រជាធិបតេយ្យឆ្លើយតបទៅនឹងព័ត៌មាននិងពីការរដ្ឋបន្ទឹងលើការផ្តល់ថវិកាដល់ជនជាតិខ្មែរនេះអ្នកនាំពាក្យក្រសួងមហាផ្ទៃកំពុងស្វែងរកការចរចាជាមួយអាមេរិកលោកឃីវសុភ័ក្រប្រាប់សារព័ត៌មានក្នុងស្រុកថារដ្ឋាភិបាលកម្ពុជាកំពុងស្វែងរកការពិភាក្សាជាមួយអាមេរិកធ្វើយ៉ាងណាឲ្យមានភាពសមស្របពាក់ព័ន្ធទៅនឹងការបញ្ជូនពលរដ្ឋខ្មែរមកកម
ដើមចមនៃការប្រកាសបិទស្ថាប័ននេះក៏អាចដោយសារតែមានអ្នកប្រើប្រាស់ Facebook មួយដែលបានបញ្ចេញព័ត៌មានពុំមានមូលដ្ឋានច្បាស់លាស់និងពុំបានដាក់ឈ្មោះពិតប្រាកដដោយបានទម្លាយចេញនៅតាមរយៈ Facebook ដោយបានចោទប្រកាន់ទៅNDI ថាពិតជាបានជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងកម្ពុជាជាពិសេសបានចូលជ្រៅនិងសហការយ៉ាងពេញលេញទាំងគណនិតយុទ្ធសាស្ត្រដើម្បីជួយបកប្រឆាំងក្នុងការបោះឆ្នោតជាច្រើនអាណត្តិមកហើយដែលក្នុងនោះមិនមែនតែអង្គការNDI មួយប៉ុណ្ណោះទេគឺមានអង្គការមួយចំនួនទៀតដែលបាននៅពីក្រោយខ្នងបកប្រឆាំងតែគណៈបកប្រឆាំងបានឆ្លើយតបបដិសេធភ្លាមៗថា NDI មិនបានផ្តល់យុទ្ធសាស្ត្រក្នុងការផ្តួលរំលំគណៈបកកណ្ដាលអំណាចនោះទេប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតថ្នាក់ជាតិសម្រាប់នីតិកាលទី 6 នៅថ្ងៃអាទិត្យ ទី 29 ខែកក្កដាឆ្នាំ 2018ក្រោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់បានធ្វើរួចកាលពីខែមិថុនាឆ្នាំ 2017 ការបោះឆ្នោតលើកនោះបានធ្វើឲ្យមានការលើកសរសើរពីក្រុមអធិការទាំងជាតិនិងអន្តរជាតិថាពិតជាមានលក្ខណៈសេរីយុត្តិធម៌និងអាចទទួលយកបានស្របគ្នានឹងការលើកសរសើរនេះគណៈបក្សសង្គ្រោះជាតិក៏បានកើនសម្លេងយ៉ាងខ្លាំងពីចំនួនប្រឹក្សាឃុំសង្កាត់ជាង 40 មកចិត្តដល់500ក្នុងចំណោមជាង1600ឃុំសង្កាត់សរុបនៅទូទាំងប្រទេសពិសេសនោះគឺគណៈបក្សសង្គ្រោះជាតិបានឈ្នះនៅក្នុងតំបន់សេដ្ឋកិច្ចសំខាន់សំខាន់សឹងពីពេញផ្ទៃប្រទេសសូមបញ្ជាក់ជូនថា វិជាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថាNDI ជាអង្គការមិនមែនរដ្ឋាភិបាលមួយបានធ្វើប្រតិបត្តិការនៅតាមបណ្ដាប្រទេសជាង60ដើម្បីគ្រប់គ្រងនិងពង្រឹងស្ថាប័នប្រជាធិបតេយ្យនានាតាមរយៈការចូលរួមពីសំណាក់ប្រជាពលរដ្ឋការបើកចំហនិងគណៈនាយកភាពក្នុងជួររដ្ឋាភិបាលស្ថាប័នអង្គការមិនស្វែងរកប្រាក់ចំណូលនេះទទួលបានការគោរពបំផុតនៅក្នុងពិភពលោកហើយបានមកធ្វើការនៅប្រទេសកម្ពុជាតាំងពីឆ្នាំ 1979 កម្មវិធីរបស់វិជាស្ថានជាតិប្រជាធិបតេយ្យនៅកម្ពុជាត្រូវបានគ្រប់គ្រងដោយទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានឈានមុខ សិលធម៌វិជ្ជាជីវៈគឺជាស្លាកតម្លៃរបស់មនុស្សម្នាក់ក្នុងការប្រកបរបរឬអាជីពរបស់ខ្លួនក្រមសិលធម៌ក៏ជាលក្ខខណ្ឌនៃការទទួលខុសត្រូវរបស់មនុស្សម្នាក់ចំពោះសង្គមផងដែរដូច្នេះហើយការសរសេរព័ត៌មានត្រូវតែពីចង់ចំណេញមិនថាក្នុងគោលបំណងចំណេញជាប្រកាសឬកេរ្តិ៍ឈ្មោះអ្នកសារព័ត៌មានត្រូវតែប្រកាន់ខ្ជាប់នូវក្រមសិលធម៌ដើម្បីធានាភាពថ្លៃថ្នូរក្នុងការប្រកបអាជីពរបស់ខ្លួន តទៅនេះលោកមេនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយយ៉ាងលីណានៅក្នុងនេតិជ្រុងមួយពីកម្ពុជាមុននឹងនិយាយអំពីការសរសេរនៅអត្ថបទព័ត៌មានមួយដើម្បីមហាជនអានឬក៏ស្ដាប់នោះគេត្រូវតែគិតថាមនុស្សខុសពីសត្វព្រោះមនុស្សមានសម្បញ្ញៈចេះបែងចែកខុសត្រូវមានទំនួលខុសត្រូវនៅក្នុងការរស់នៅក៏ដូចជានៅក្នុងការសរសេរព័ត៌មានផងដែរ សរសេរព័ត៌មានមិនមែនធ្វើដើម្បីឲ្យតែមានព័ត៌មាននោះទេចង់មិនចង់នៅពេលដែលអ្នកសារព័ត៌មានទាមទារសេរីភាពនៃការសរសេរព័ត៌មានក្រមសីលធម៌គឺជាលក្ខខណ្ឌមួយដើម្បីឲ្យសេរីភាពមិនដើរហួសព្រំដែនភាពពិតជាក់ស្ដែងប្រព័ន្ធផ្សព្វផ្សាយមួយចំនួនព្រោះតែចង់ឲ្យមហាជនចាប់អារម្មណ៍បានជ្រើសរើសយកមធ្យោបាយគ្មានក្រមសីលធម៌មកប្រើប្រាស់ និយាយដល់ចំណុចនេះច្បាស់ណាស់កំហុសនឹងត្រូវទម្លាក់ទៅលើអ្នកសារព័ត៌មានឬក៏ស្ថាប័នផ្សព្វផ្សាយមួយចំនួនប៉ុន្តែប្រសិនបើមើលឲ្យគ្រប់ជ្រុងជ្រោយយើងនឹងឃើញពីបុគ្គលឬក៏តួអង្គសំខាន់មួយចំនួនផ្សេងទៀតដែលចូលរួមគាំទ្រដោយប្រយោលនិងមិនបានដឹងខ្លួននោះគឺជាប្រជាជនខ្លួនឯងតែម្ដងតែលហិកោជាស្ដែង
ព័ត៌មានហិង្សាព័ត៌មានដែលគ្មានក្រមសីលធម៌រូបភាពសាហាវសាច់រឿងនយោបាយដុតក្តៅជេរប្រមាថឌៀមដាមអសរោះបើទោះបីជាគ្រប់គ្នាយល់ថាឃ្លៀងឃ្លាតពីក្រមសីលធម៌តែព័ត៌មានទាំងនោះគឺជាព័ត៌មានល្បីមានអ្នកទស្សនាច្រើនចែករំលែកអមដោយការបន្តបង្អាប់ជេរប្រតិចទៅតាមទំនោរយល់ឃើញរបស់ខ្លួនដោយឡែកព័ត៌មានដែលកាត់ចេញនៅក្នុងឃ្លាបញ្ឆេះកំហឹងញុះញង់សម្ដីអសរោះរូបភាពបិទបាំងមិនស្ដែងបែរជាត្រូវវាតម្លៃថាជាព័ត៌មានមិនអស់សេចក្តីគ្មានឆ្លុះបញ្ចាំងពីសង្គមពិតប្រាកដឧទាហរណ៍ងាយយល់ព័ត៌មានពីការរំលោភលើកុមារីម្នាក់ប្រសិនបើអ្នកសារព័ត៌មាននោះសរសេរដោយប្រើប្រាស់ឃ្លងឃ្លាថែមថយឬក៏រៀបរាប់លម្អិតអំពីវិធីរំលោភទៅលើជនរងគ្រោះដែលបង្ហាញពីរបៀបប្រៃផ្សៃទារុណកម្មដូចជាករណីមួយជនសង្ស័យជាពូបន្ទាប់ពីមើលរឿងអាភាសក៏កើតអារម្មណ៍ពុះកញ្ជ្រោលព្រោះភ្លើងតណ្ហាដុតរោលនឹងបានប្រើម្រាមដៃលុកស្ទាបនិងរុកជ្រៅទៅក្នុងប្រដាប់ភេទកុមារីរងគ្រោះហើយរំលោភបានសម្រេច3ដងក្នុងរយៈពេលមិនដល់2ម៉ោងប៉ុន្តែអ្នកអាននិងអ្នកមើលត្រូវបានដុតបញ្ឆេះតាមរយៈការសរសេរព័ត៌មានតែចំណុចអវិជ្ជមានដែលជាទូទៅត្រូវបានគេមើលរំលងនោះគឺរបៀបបង្រៀនដោយប្រយោលតាមការបង្ហាញនិងសរសេរអំពីរបៀបរំលោភលើកុមារីរងគ្រោះពាក្យពេចន៍ដុតរោលនាំឲ្យមានការស្រមៃនិងគំនិតនៅក្នុងផ្លូវអវិជ្ជមានឬក៏ធ្វើឲ្យអារម្មណ៍ស្រាប់ស្រាលកើតមានគេឈ្មោះនិងអនាគតនៃជនរងគ្រោះបើទោះបីជាឈ្មោះត្រូវបានបិទបាំងប៉ុន្តែទីលំនៅស្រុកកំណើតឬអ្នកជិតខាងនៅតែមានការប៉ះពាល់លើជនរងគ្រោះព្រមទាំងក្រុមគ្រួសារលាក់និងលាក់ផ្ទុយទៅវិញព័ត៌មានដែលគ្រាន់តែសរសេរបង្ហាញពីការជាប់ទោសរបស់ជនសង្ស័យក្នុងទង្វើរំលោភក្មួយស្រីឯងខណៈពេលដែលឪពុកម្ដាយមិននៅខ្លាចទៅជាព័ត៌មានធម្មតាដោយសារតែរបៀបសរសេរស្រាលគ្មានទម្ងន់និងមិនរៀបរាប់ពីឈុតឆាករន្ធត់ធ្វើឲ្យអ្នកមើលនិងអ្នកអានគ្មានភាពរំជើបរំជួលប្រជាជនស្អប់ទង្វើដែលគ្មានក្រមសីលធម៌តែប្រជាជនគឺជាអ្នកផ្សាយនិងបណ្ដោះគំនិតគ្មានក្រមសីលធម៌ដោយមិនបានដឹងខ្លួនយ៉ាងណាមិញដើមចមមិនមែនមកតែពីមហាជននិយមហិង្សាតែមួយមុខនោះទេកង្វះសាលាកាសែតសាលាព័ត៌មានបណ្ដោះថ្នាលអ្នកសារព័ត៌មានក៏ជាមូលហេតុធំទី2នាំឲ្យអ្នកសារព័ត៌មានបំពេញការងារតាមការផ្ទេរចំណេះពីអ្នកសារព័ត៌មានចំនួនមុនទៅអ្នកសារព័ត៌មានចំនួនក្រោយគួបផ្សំកត្តាជីវភាពប្រាក់ខែនិងនិន្នាការស្ថាប័ននៃខ្លួនធ្វើការបានធ្វើឲ្យអ្នកសារព័ត៌មានមួយចំនួនគ្មានការទទួលខុសត្រូវពីការសម្បញ្ញៈក្នុងការប្រកបអាជីពរបស់ខ្លួនការកសាងសន្តិភាពពិតរួមចំណែកការអភិវឌ្ឍនិងការកសាងសង្គមប្រកបដោយចីរភាពមិនមែនទាល់តែស្រ័យថាស្នេហាជាតិឬក៏ចែកអំណោយនោះទេនៅពេលដែលមនុស្សម្នាក់បំពេញការងារទូនាទីដោយគោរពទៅតាមក្រមសីលធម៌នៃអាជីពការងាររបស់ខ្លួនប្រកបដោយទំនួលខុសត្រូវនោះហើយគឺជាការចូលរួមដ៏ធំមួយរួចទៅហើយនៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនអ្នកសារព័ត៌មានក៏ដូចគ្នាដើម្បីចូលរួមកសាងសង្គមសន្តិភាពកាត់បន្ថយហិង្សាជាប្រព័ន្ធចាំបាច់ណាស់ការអនុវត្តឲ្យបានខ្ជាប់ខ្ជួនប្រកបដោយការទទួលខុសត្រូវនិងវិជ្ជាជីវៈសារព័ត៌មានភិគីពាក់ព័ន្ធក្រសួងស្ថាប័នគួរតែធ្វើការដោយជិតស្និទ្ធដើម្បីឆ្លោះបញ្ចាំងពីការប្រតិបត្តិសារព័ត៌មានឲ្យមានភាពត្រឹមត្រូវតុល្យភាពក្រមសីលធម៌ដែលឡែកប្រជាជនគប្បីចេះបដិសេធនិងវិតម្លៃសារព័ត៌មានដែលគ្មានក្រមសីលធម៌តាមរយៈការមិនចែករំលែកនិងមិនបន្តផ្សព្វផ្សាយប្រជាជនខ្លួនឯងក៏គួរតែប្រកាន់គោលការណ៍សន្តិភាពស្វែងយល់ព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីឃើញពីដើមចមជាជាងស្វែងរកទម្លាក់កំហុសត្រូវនិងខុសតែម្យ៉ាងចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រវិទ្យុ VO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VO FM Radio យកកែទម្រង់សិល្បៈបុរាណល្ខោនខោលខ្មែរដែលនៅរស់រៀនមានជីវិតទាំង3តំបន់មកពីខេត្តកំពង់ធំខេត្តកណ្ដាលនិងរាជធានីភ្នំពេញនឹងជួបគ្នាក្នុងព្រឹត្តិការណ៍ស្នាដៃនិងអនាគតលើកទី5ដែលនឹងប្រារព្ធឡើងនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017នៅឯសាលមហោស្រពចតុមុខអ្នករៀបចំព្រឹត្តិការណ៍និងសិល្បករល្ខោនខោលអំពាវនាវឲ្យមានការចូលរួមគាំទ្រការសម្ដែងសិល្បៈមរតកដូនតាមួយនេះក
ณะตมรงละคานคาลในดับบอนคลาในประเทศนาจักรกัมพูชีก็ปองประชมกาบัดบองต่อตอนนี้ส่งสดับบอดโยกาได้เรียบจำจูในตรีไซฮะโดยต่อตือน้องโปดอมฮาจุนถึงอ๋อช่วยคอนโทรลสลับปลาคำเขาเข้ามายืมบานชราอุท่าแล้วจิตบัดบ้องไงอุท่าน้องเมียแต่ผมมาดมบอลนั่งที่อุท่าสลับปลาสมัยยืมอาฟิวัตเตอร์เอาสลับปลาโบราณคือยืมอาฟิเรียมาคือยมเตอร์ฮัตโตลูกรูยมอเมนโยทับกาบยมนะยังสมได้เจอสมได้มีชนะมาโดมที่ผมไปนี่เราบอกทางสก๊อตยมยังสมได้มาโดมอเมนโยทับกาบยืมเตอร์นี่แหละคณะท่าสมได้มหาชนมือจังมาชนะแต่มาดองทีจังมันอายุเจ็ดจีบานทีก็ได้ยังไม่ตายธรรมดาพี่ดองนกสมดัดเปรฮ์นอริรมีกุ้งเอกนงปุนลีเนื้อตีกสักส่วนมองสาวยุวชนกัมพูชีเพียจรันมีตุ่มโนความโตรเลวิสัยศิลปะสมัยรีไอตุ่มรงศิลปะโบราณหักมันเซลตุตัวบานนาคาจับอารามจรันปนมันดุเตแจสดงศิลปะละคาวคาวขมายยุวชนกัมพูชีมวยจำนวนสเตอร์ตายเหมือนทลอบบานสกอลหรือบานเตียสนาดอยพตอลนลายเตตัวเนียปียุวชนไอติสส่งคำสั่งมีนไว้ดับรำบุญฉน้ำทานโลกก็มีนรุนยมโจจัดเอาไว้ได้ทำไมพลายโดยเชียยุวไว้เซนติสผ่องใดก็เป็นตายโดยจัดสโลลันว่าปทวดโดนตายุวชนรุ่มในมันตรำแต่บานความโตรปนนอเต้ก็เป็นตายบานหัดเรียนสมได้ละข่าวข่าวในแท้มติดผ่องสับไงคำสั่งคือเชียศิลปะก็ละข่าวข่าวนักนองกรมละข่าวข่าววัดสวายอันใดยุวชนรุ่มในประการโกกลมนัดมวยท้าศิลปะสมัยตรกากาอภิวัตรีไอศิลปะโบราณก็ตรกากาอภิรักษ์โดยขณีใดโดยเมื่อเคยผิดเพี้ยนจำบัดในกาอัพเรศศิลปะโบราณในเฮยเติบกรมยุวชนริกซ้ายจีมวยหนึ่งองค์การศิลปะขมายอมตะบ้านสหการคณีเรียบจำประกาศศิลปะโบราณมุ้ยกรองปลอดเทียนบัดชีวิตละครเขาขมายนี่ก็เจียประกาศตีมวยพองได้ได้หนึ่งปอมนอมในเตียงตุสนายเพียบศิลปะละครเขาเมาปีดำบอลเตียงใบในประเทศกัมพูชีเมาสมได้ในเลยชะแต่มวยกัญญากรรมซำสวรรค์ไหนดำนั่งยุวชนเรียบจำการวิธีสนาใดหนึ่งอนาคตเลือกตีพร้อมอ่อยดังท้าก็บ่มนองทมในกาโดยประดามการวิธีนี้หลังคือดังใบเลือกตุยตุ่มร่องศิลปะโบราณขมายได้กำปองแต่บัดบังปล่อยเจียประยุเพียบอ่อยเมียนเกย์ชมุลใบสอดใส่หลังวิ้งแตงเนื้อเลยฉะจิตหนึ่งอันตรจีดนี่คือเจชนามตีพร้อมหายในกาบังการประกาศเลือกดำกลางว่าปทวจีดมวยนี้หลังในขนมชนามตีพร้อมนี้เนี่ยเรียบจำการวิธีบานอาแองทาเมียนและกันนับไล่จึงชนามกันลองตือโดยบ้านกว่าก่อกายศิลปะก่อละคาวนเขาเมาปีดำบันเพลงเพลงอยู่ตามบรรดาขัดด้านมหาชนตูตึกมันเซอร์บันสกอลลูกห้องภูมิราประเทศกรมศิลปะอยู่วิจุนละคาวนเขาจำนวนทำไมนังเจียประเทศภายในศิลปะริกซ้ายบันปรับเนี่ยซาปอดเมียนท้าละคาวนเขาขมายทวีตบัตตาเมียนชมูตายมุยก่อปนตายเมียนและกันนับปิดเซ่พลายพลายปิดเนื้อเติร์ตามดำบันได้โลกทานในกัมพูชีละคาวนเขาเมียนจำนวนบุญดำบันคือละคาวข่าวริทินิพนมปิงและข่าวข่าวขาดกำปองทมและข่าวข่าววัดสวายอันได้ขาดกันดาลนั่งและข่าวข่าวขาดบัดดมบองและข่าวข่าวนั่งมันแม่นตมรุ้งมันยิงยิงตมรุ้งยิงชราตมรุ้งเราหมดไปบุญตมรุ้งตอนแรกว่ายิ่งท่าตามดมบอนยิ่งยิงดมบอนยิ่งบอนยิ่งลองมาปรับช่างบุญดมบอนวัดสวายได้พนมปิงบัดดมบองนั่งขาดกำปองทมมีบุญดมบอนนั่ง
ลูกภูมิราบันไทม์ตีท่าประสันบักมินกาบังการปฏิกาโปรโมทพดมศิลปะกรละครเข้าแบบนิลางนุเต้ตมรงละครเข้าขมายเนตามภูมิสรกในมวยในมวยนุนังการแต่ตะบานเกบอมเพลเจ้าดาอาเชียนตะโรกาบัดบังแจ๊สได้ละครเข้าในอาคายบัดดมบงมันอาโจรวมในขนมปฏิกาในบานนุไลโดยซาตายศิลปะกรมีนไวโจรีนังคว้าทนเทียนจำนวนทำไมตนเติมนังการจับได้เคลียสมได้ระเวียงศิลปะกรละครเข้ามาปีขาดก่อนดาลขาดกำปองทมนังริทนีพนมปิ้งได้เมียนศิลปะกรสรบประมาณเชียงมรอยเนื้อนุแตงเนื้อเรียบจำการวิธีนังเนื้อสมได้บานบังไฮนกาโปรยบารัมจำปูกาความโตปีสมณะมหาชนได้ปุกเกคละอังท้าบักเมียนกาความโตเตนุนังนอมออยเมียนกาบะตักจัดได้นังเลงเมียนปฏิกาแบบนี้บรรโตเตียเตอร์ทั้งไงอนาคตบอกก็เอาเรื่องตักจัดดอกปุกยิมศิลปะกรแบบรามตีชิมอ่อนมีกำลังเช็ดของเธอแต่มุกที่ท่านจังเหตุทางเวียเซลมองได้ออกกระล้างรับเงินไอ้จักขนาดมันกำลังเลยเอายืมปูปูนเพื่อนังเสียดขนาดมันยิมโยละครเขาดีจะมือสบายทมเลยทีคือไม่จะพลายแต่เหลือเลือกนี่ยิมโยศิลปะก็สมุจดอมร้อยเนี่ยมาสมัยงานนั่งเงินไอ้กวาดจูบซ้อมเสียดจังเธอไอ้ได้จำไหนพลายไอ้กวาดโจตัวมือตุสนาบางก้อนบางก้อนตรอนังนึงอับนังลายลูกปอยไพไว้หกสบูนฉน้ำจีกรุบังเรียนสมได้ละครเข้าในดับบอลสไวอันได้ขาดกันนัดมันอังท้าละครเข้าในดับบอลนี่คือเจียตมรงละครเข้าฉบับดำได้บานบังฮัดบังเรียนต่อจุ่มนวลปีโดนตาหมอกก่อนลองหมอกลูกปอยไพมีประสาท้าละครเข้าดับบอลวัดสไวอันได้คือเตาบานบังฮัดบังเรียนดับใบสมได้ในขนมพูมตามประไปไหนได้ตายตายสมได้ในกลายบนโจฉน้ำให้กลายปีเนพูมสกนุกคือกลมรอบานสมได้จูนมหาชนเตสนานะยมสบายรีดีบ่าเราไปเก็บจมบานได้โพธาปิมบนยึงโดยทายยึงเมียนดันเนื้อหลายยึงดังลือดักหลายยึงยังไงนะดอกเมียนกรรมทีจังมัดเพื่อเอาตูเตอร์ตูแตงปฏิเตก็โดยเจตกรลบบานดังโถวัดไวเมียนข่าวเองเจ๊เจ๊เองยังไงนะนี่จะกราบสอบสายมวยดำใบอ้อยมันรูปตูเตอร์ดังปีเชียร์โปรดดังอ้อตูแตงปฏิกรรมปีเชียร์รวมแตงขณะดังน้อมครบสถาบันดังอ้อบาสมิตาช่วยเลือกตัววิสัยศิลปะโบราณข่าวข่าวนี่บาดำใบอ้อยเมียนในเทพปุยยิงขยมบานขัดคอมปรังไทยระซาฮอยเด้อยังสมอ้อยเมียนกาโจรวมปีมาจัดฐานคลายเทศบาดำใบจิตกาช่วยเลือกตึกจัดดอนนกประบาดตัวสรดเรียจีกงเอ๋ยอัศนาโยธีอังเกียสดัดเมียนเตียงอังแกงมหาสัยเปรียงเอ๋ยอังกรุบกรองการรันทีใจกรองนกโกดอยบานไม่รันทีเจสดาลายปีเปรียบาทตัวสรวจเรียจีประจุมอ๋องบริเปียนี้นกโกบรัยแสนการรัฐีบารมัยเปรียบาทไลกุงอยู่มันติ้งก็มีนรีบราตราจูนทาประตกาสนาได้หนึ่งอนาคตเลือกตีปรำนั่งปรอประเตยนัดไงตีใบคายกัญญาชนามปีปอนดับปรำปีนักไอซานมหาสรบจะตุ่มกนึกนองรุยะเปรย์ปัญมวยไงในปฏิการนี้นังเมียนกรรมวิธีมวยจำนวนโดยเจี๊ยสิคาสละกรามปรตินบัตชีวิตละครเขาขมัยการตั้งปีปวารศิลปะโบราณขมัยพร้อมแต่งการสมได้ละครเขาโดยกรมละครเขากำปองถมกรมละครเขาวัดสไวอันเดตหนึ่งกรมละครเขาพนมเปิงจำปัวสมบทโจรวมในขนมปฏิกาสนาได้หนึ่งอนาคตเลิกตีปรำนี้คือเมียนดำลายบวนเมินเรียลหนึ่งปรำมุ้ยเมินเรียลเนี่ยเรียบจำกรรมวิธีบันอาแองท้าทวิกาได้ตัวตัวบานปีกาลุ่มสมบทนังเตยอปธรรมเตยศิลปะกอละครเขาได้สรุปแต่งอ้อเมียนจำนวนดาวเตยเชียงมวยรวยเนี่ยThank you.
ลูกเนี่ยอาชีพปีปอดมีนกรุปประตกาบอสสัมเพียบอสไม่เพียหนึ่งในตีสำคัญสำคัญจิจารันตีตามประยะวิชูวิโยเอฟเอ็มร้อยปรามจอยปรามเมกะเฮิร์ตสายเจนปิริกิตินีพนมปิงร้อยปีจอยปรามเมกะเฮิร์ตขาดประเสริฐนุแปดปรามใบเมกะเฮิร์ตขาดบัตรดับบองหนึ่งขาดซีมเรียบหนึ่งตามประยะเกฮัตต์ตมปอ www.vofm.comព្រៃមនអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vafm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា